រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីអត់មានសល់អីទេសួរឡូសួស្តីអរគ្នាយ៉ាហើយអ្នកនរគ្នាចង់ទៅលេងកោះពស់ជាមួយខ្ញុំដែរក៏អត់ហ្នឹងហើយឥឡូវនេះខ្ញុំបានមកដល់ទីតាំងនៅកន្លែងស្ពានកោះពស់តែម្ដងអ្នកនរគ្នាអ្នកមើលខាងក្រោយខ្ញុំហ៎ឃើញអត់ទៅភ្នំនោះអាហ្នឹង គេហៅភ្នំក៏ប៉ុន្តែគេថាកោះកន្លែងខ្លះគេហៅគេនិយាយថាកោះអញ្ចឹងហ្នឹងគេហៅថាកោះពស់អ្នកនរគ្នាតោះឲ្យយើងទៅលេងអ្នកនរគ្នាមិញខ្ញុំមកដល់កន្លែងនោះមិញថាជិះឡើងអញ្ចឹងជិះម៉ូតូឡើងអញ្ចឹងណាឡើងលើស្ពានអញ្ចឹងក៏ប៉ុន្តែគេប្រាប់ថាឲ្យយកមកដាក់ខាងក្រោមនេះវិញអ្នកនរគ្នាដាក់ខាងក្រោមខាងក្រោមគឺមានកន្លែងចំណតម៉ូតូគេអញ្ចឹងជិះស្នេហ៍គេឲ្យជិះដែរកុំអីជិះទៅដល់នោះបាត់ហ្នឹងដល់ជិះដល់បាត់ហើយ តោះអញ្ចឹងយើងមានតែដើរទៅអ្នកគ្នាដើរទៅយើងដើរតាមក្រោមស្ពានទៅចៃអាសាស្មៅកាត់ឲ្យគោស៊ីអ្នកថតចាំគោដែរអ្នកឃើញស្មៅវិញចៃអាស្មៅច្រើនគេមកស្ទូចត្រីដែរនេះគ្នានោះគេស្ទូចត្រីបានយកដល់ស្ទូចមកនេះយកដល់ស្ទូចត្រីគេដែរនេះស្ដាយណាស់ឃើញអត់នេះគេស្ទូចត្រី ជាជាជាកំពុងតែទៀនចាំយើងមកបើនឹងនិយាយជំនាំគ្នាមកអាំងភ្លើងហើយតោះតាមមកដើមមកបើកបាសជើងសម្រាប់ការងារតោះសប្បាយខ្វល់ trời ទឹកថ្លាដូចដូចកញ្ចក់អញ្ចឹងទឹក ស្រោបដោយមិល សមុទ្រស្រុកខ្មែរ តាមទេហិលហើយមានតែគ្រឿងសមុទ្រស្រស់ថ្លៃម្លាញ ហ្នឹងអ្នកគ្នាហ្នឹងស្ពីទៅទៅកោះពស់ណាគេហៅកោះពស់អ្នក ខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ដូចសប្បាយតន់មានថ្ងៃ ដល់កន្លែងគេស្ទូចត្រីអត់មានដល់ស្ទូចស្ទូចស្ដាយអត់ស្ដាយខ្លាំងមែនថាដល់លើក្រោយខ្ញុំយកដល់ស្ទូចស្ទូចគេដែរ ក៏ដូចសប្បាយតន់មានថ្ងៃរត់ចាំតែរៀបចំបានអីខ្លះជួយរកកន្លែងអស់អត់ទូចំអាកាសមានពេលខ្ញុំពុតទៅវិញហើយស្រឡាញ់មួយប្រហែលបានចំទៅដល់អីលើណា តាមមកឆ្អែតទៅខ្ញុំស្អាតទៅបាទេបាយថ្ងៃនៅឆ្នេរស្អាតអស់មកដងព្រេងហើយអត់មានសម្រាប់ចំណែកឯទឹកមិនខ្លាចជួយបន្ទប់ទឹកតែជីតុកទុកសងព្រេងកន្លែងផ្សេង រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ដូចសប្បាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ដូចសប្បាយតន់មានថ្ងៃកុំគិតច្រើនពេកកុំបាច់ និយាយថាមានគីឡូហើយទឹកសមុទ្រលេងដល់ លឹងដល់ធៀបចាំយើងទេទុំតែខ្លួនមានខ្សែច្រឡំ ជាស្រួលហ្មងនេះស្រួលមែន ផ្សាយប្រសាទមកលេងទីនេះជំរះមកស្អាតដល់លេលោកក៏អនុញ្ញាតធ្វើស្អីក៏បានថាមិនឲ្យខានគ្មានអ្នកឆាឆៅដើម្បីមិនរកធ្វើការនៅក្រុងមិនធុញវាថប់រំសាយអារម្មណ៍យើងផឹកកាត់ជុំស្រុកខ្យល់អាកាស Hello hello សួស្តីអូសួស្តី Hello ធ្វើអីអេអេ